អាក្តាមធំធំបាទអាក្តាមហ្នឹងស្អីគេបាទគឺឡាននឹងឯងបាទហើយថាសមត្ថកិច្ចគេតែនិយាយថាអាក្តាមបុកគ្នាបាទរថយន្តធំធំ2គ្រឿងបាទបាទបើកម៉ូលក្នុងល្បឿនលឿនបុកគ្នាខូចខាតទាំងសងខាងបាទនិយាយចំយ៉ាងម៉េចទៅរថយន្តធំធំចំនួន2គ្រឿងបើកបរដោយគ្មានការប្រុងប្រយ័ត្នក្នុងភាពក្រអឺតក្រទមនិងមិនចេះអធ្យាស្រ័យគ្នាបានជ្រុលទៅបុកគ្នាយ៉ាងពេញទំហឹងនៅត្រង់ចំណុចផ្ទះផ្លូវលេខ30ម៉ែត្រកែងផ្លូវទួលពងរោងបាទសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញកាលវេលាម៉ោង 11:30 នាទីព្រឹកបាទមិនមែនព្រឹកទេថ្ងៃត្រង់ហ្មងបាទថ្ងៃត្រង់ថ្ងៃទី6ខែសីហាព្រឹកមិញនេះបាទតាមប្រភពព័ត៌មានពីអ្នកឃើញហេតុការណ៍បានឲ្យដឹងថាមុនពេលកើតហេតុគឺឃើញរថយន្តសណ្ដោងកុងតឺន័រមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 3C0750 បាទ 3C0750បើកបោធ្វើដំណើរចេញពីផ្លូវវែងស្រេងឆ្ពោះទៅផ្លូវព្រៃសរបាទខណៈដែលមកដល់ចំណុចកែងផ្លូវ30ម៉ែត្រដោយមិនបានបន្ថយល្បឿនទេបាទហើយស្របពេលដែលរថយន្តដឹកបាទដឹកដីធុនធំមួយគ្រឿងទៀតពាក់ស្លាកលេខកំពង់ធំ 3A2202 កំពុងបោះពួយយ៉ាងលឿនដែរនោះក៏បណ្ដាលឲ្យរថយន្តដឹកដីជន់ប្រាំងមិនទាន់ក៏ជ្រុលទៅបុកចំកណ្ដាលទ្រូងកុងតឺន័រធ្វើឲ្យក្បាលរថយន្តដឹកដីខូចខាតផ្នែកខាងមុខទាំងស្រុងតែម្ដងចំណែករថយន្តសណ្ដោងកុងតឺន័រក៏រងការខូចខាតផងដែរប៉ុន្តែសំណាងល្អក្នុងហេតុការណ៍នេះមិនបណ្ដាលឲ្យមានមនុស្សរងរបួសនោះទេក្រោយការហេតុសមត្ថកិច្ចមូលដ្ឋានបានសហការគ្នាជាមួយនគរបាលជំនាញចុះវាស់វែងរួចអូសយករថយន្តទាំងពីរគ្រឿងយកទៅរក្សាទុកបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌដង្កោរងចាំដំណោះស្រាយនៅពេលក្រោយបាទអញ្ចឹងហើយចរាចរណ៍នៅតាមដងផ្លូវនេះរាល់ថ្ងៃគាត់តែងតែចរាចរណ៍បែបនេះបាទគឺអ្នកបើកបររថយន្តទាំងនោះគាត់មិនដែលឡើងចេះបើកតែទេបាទគាត់សុតវូវូជាពិសេសតាមផ្លូវវែងស្រីនេះឯងបាទផ្លូវកាន់តែចៀតបាទគាត់សុតកាន់តែខ្លាំងហើយជាផ្លេគាត់ដឹងស្រាប់ហើយទីតតទីតតហើយតែមិនស្រួលហ្នឹងអ្នកដែលនៅក្បែរហ្នឹងចង់ភ័យលុះបលឹងបាទហើយអ្វីដែលសាហាវទៀតនោះគឺគាត់បាទបើកឆាបហ្មងហើយបើកដូចមិននិយាយចំអ្នកបើកបោដូចខ្វះចំណេះដឹងច្រើនបាទតាមផ្លូវនោះគាត់បើកស្រេចតែចិត្តបាទនិយាយចំទៅមិនដឹងថាផ្លូវមួយណាដែលគាត់ត្រូវបើកគឺគាត់បើកត្រាងពេញផ្លូវតឯងជួនកាលបាឡានគាត់មួយនៅចំកណ្ដាលផ្លូវដល់ចឹងអាឆ្វេងក៏ទៅមួយអាស្ដាំក៏ទៅមួយពាំងតែគាត់មួយគាត់គ្មានគោរពផ្លាកសញ្ញាចរាចរណ៍ច្បាប់ចរាចរណ៍ទេគាត់ចេះតែបើកទៅរាល់ថ្ងៃនៅលើទីផ្លូវសាធារណៈយើងឃើញស្រាប់ហើយឡានខ្លះនោះបើកនៅលើគំនូសពុះទ្រូងផ្លូវអាគំនូសចែកផ្លូវអាផ្លូវទៅ2មក2ហ្នឹងបាទចន្លោះអាគំនូសសដាច់ដាច់ហ្នឹងគឺគាត់ទៅលើហ្នឹងប្រោយហើយអញ្ចឹងអាអ្នកនៅបើកដោក្នុងផ្លូវខាងក្នុងក៏មិនបាច់ទៅបានអាអ្នកបើកបោនៅផ្លូវខាងក្រៅក៏មិនអាចទៅបានបាទហូចាំគាត់មួយបាទជួនកាលគាត់និយាយទូរស័ព្ទអាឡូអាឡាតែម្នាក់គាត់នៅក្នុងឡានហ្នឹងទៅបើករ៉ែរ៉ែទៅអញ្ចឹងវាបង្កឲ្យមានការកកស្ទះចរាចរណ៍បាទហើយដោយសារការមិនគ្រប់ច្បាប់ចរាចរណ៍នេះហើយបានធ្វើឲ្យមនុស្សចេះតែមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយការបើកបោនៅក្នុងរថយន្តនោះมันគួរប្រើទូរស័ព្ទទេបើបើប្រើហើយគួរតែដាក់កាសវាល្អជាងអស់លោករាល់ថ្ងៃគាត់អត់បានប្រើរបៀបនោះទេគាត់មិនបានដាក់កាសទេបាទគឺគាត់កាន់និយាយបាទគាត់ឡានទំនើបបាទអូធ្វើមើលដូចសកម្មណាស់រវល់ណាស់ចឹងប៉ុន្តែអ្វីដែលគាត់ខលអ្វីដែលគាត់តេហ្នឹងយើងមិនដឹងថាគាត់តេទៅណាខ្លះទេបាទជួនកាលតេទៅស្រីអីហ្នឹងទៅបាទតែរំខានផ្លូវអ្នកដទៃមិនអាចធ្វើចរាចរណ៍បានដោយសារគាត់នៅកណ្ដាលផ្លូវតែឯង